ខ្ញុំទេថោភ្ញាក់ឡើងមានឃើញប្តីខ្ញុំដែរទេ សូ បាទពុក កូនត្រូវចេញឆ្ងាយមករយៈ បាទ មិនបាច់បារម្ភពីពុកទេហើយកថានេះគ្រូផែនបានចារទុកឲ្យកូនសម្រាប់ការពារខ្លួនណាកូនណា ពុកឲ្យកូនសុំទោសផងកូនមិនបាននៅបម្រើពុកទេកូនត្រូវចេញទៅឆ្ងាយហើយសូមពុកថែរក្សាខ្លួនផងណាពុកកូនទៅហើយណាពុក មិនអីទេកូនកូនឆាប់ទៅចុះតាន់លោកគ្រូផែននៅខ្មោចរកកូនមិនឃើញទេទៅចុះកូនទៅចុះ បងសបងណៃឯណាលោកអ៊ំលោកអ៊ំឃើញបងសទេឃើញប្តីរបស់ខ្ញុំទេបងសបងណៃឯណាចាញ់មកបងបងមិនស្រឡាញ់អូនទេចាញ់មកបងសបងណៃឯណាបងអើយអត់នេះ ស្អី បងសទេលោកអ៊ំណែភូមិមានឃើញបងសទេបងសណែណា លៀបទៅលៀបទៅណាលៀបទៅ បងមី អត់ខ្លាច ឃើញបងសទេ មកលោកណាលៀបទៅលៀបទៅណាលៀបទៅលៀបអស់ទៅណាអូណាលៀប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 អស់គ្នាទៅ បងសណែណា ខ្វាយទៅនេះទៀតខ្វាយទៅនេះទៀតកុំឲ្យមកឲ្យសោះណា ចេញមកបង អោពីកុំឲ្យគ្រូជួមកឲ្យសោះណា ចេញមកបងស អូយនោះអើយកុំឲ្យកុំឲ្យណាទៅឆ្ងាយទៅលៀបតែហើយអី អផាមានឃើញបងសទេ នោះនោះនោះ បងសណែណា អូយ បងស ណែណែណែ បងសណែណាចេញមកបង លោកអើយកុំកុំអី បងសចេញមកបងសបងណែណាចេញមកបង ឯងយកទឹកនេះទៅហើយចាំមើលសញ្ញាយើងណាបើយើងងក់ក្បាលត្រូវប្រោះទឹកមុននេះទៅលើកន្ទេលនេះភ្លាម បាទលោកគ្រូ ស្អុយម្ល៉េះបានហើយយកសាកសពនេះទៅកប់ចុះ បាទលោកគ្រូ បាទអូយដូចជាយើងអញញើតដល់មិនដឹងទេនេះវិញអូស្ទៀង ចាប់ជាប់ចាប់ជាប់ ជាប់ណាប់យ៉ាដល់ពុះហើយស្រួលបានឲ្យនាំគ្នាកប់ចុះ បាទកើតដែរសូមិនដឹងថាកូនរស័ព្ទមិនដែលទៅដល់ទីណាទេ អេធ្វើអីនឹងនុតចាំបងជួយ បងកំលេងដៃដល់ពេកធ្វើអញ្ចឹងវាមិនសមទេណា តែយើងគឺជាបងប្អូនចដូនមួយគ្នាតានុតទៅប្រកែកកាន់នឹងបងធ្វើអីបងឆ្ងល់ណាស់តើអាសូវាមានអីល្អជាងបងប្រហែលទៅបានជាអូនទៅរៀបការជាមួយនឹងវានោះអាសូវាកំពុងតែមានទំនាក់ទំនងជាមួយស្រីម្នាក់នៅភូមិមានធំគេប្រាប់បងគ្រប់គ្រប់គ្នាតែបងរកផ្ទះស្រីនោះមិនឃើញទេទើបបងខ្ជិលទៅរកណាយកមកជឿទេវាវាជារឿងពិតណាយកមកជឿទេនុតវាជារឿងពិត មិនពិតទេ នុតនុត អត់កើតនុតមិនក្បត់ខ្ញុំទេ នុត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 កូននុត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 យ៉ាងម៉េចហើយនុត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 យ៉ាងម៉េចហើយកូននុតតាមស្មារតីឡើងនុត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  អេកែមកែមអេកែមថាមិនកែម កែម ជា យីបែកគ្នា5ឆ្នាំសោះចើចាស់ អើយគ្នាតែប៉ុណ្្នឹងឯងហើយឯងបាត់មុខបាត់មាត់ទៅណាយូរម្ល៉េះវ៉ៃប្រហែលឆ្នាំនេះមិនដែលឃើញឯងសោះនេះ មកពីពុកហាមគ្នាមិនឲ្យចូលស្រុកឥឡូវគាត់កាន់តែចាស់ហើយគ្នាចង់មកបម្រើគាត់ម្ដងណាកែម